សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយនាងខ្ញុំទៀតហើយឆៃសុផនឃើញថារដូវកាលនេះស្ដៅចាប់ផ្ដើមរស់ព្រួយបណ្ដាបណ្ដាហើយអញ្ចឹងថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីធ្វើញាំស្ដៅសាច់ជ្រូក3ជាន់ជាមួយនឹងត្រីឆ្អើរហើយវិធីនេះជាវិធីធ្វើសម្រាប់គ្រួសារខ្ញុំផ្ទាល់បងប្អូនចង់ដឹងថានាងខ្ញុំធ្វើបែបណាតោះទៅមើលពីរបៀបធ្វើជាមួយនឹងនាងខ្ញុំទាំងអស់គ្នាបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមស្ងោរសាច់ជ្រូកមុនសិនខ្ញុំបន្ថែមអំបិលបន្តិចបងប្អូនឆ្លៀតពេលស្ងោរសាច់ជ្រូកទុកអញ្ចឹងហើយខ្ញុំចាប់ផ្ដើមស្រុះស្ដៅរបស់យើងបន្តទៀតបើចាស់ពីដើមបងប្អូនគាត់អត់យកមកស្រុះក្នុងនឹងអញ្ចឹងទេក្នុងឆ្នាំងអញ្ចឹងទេបងប្អូនគាត់យកស្ដៅនឹងយកទៅដាក់នៅក្នុងចន្ទដៃឬកធុនមួយអញ្ចឹងទៅហើយគាត់ចាក់ទឹកដែលពុះហើយដាក់ចូលវិញបងប្អូនអាចស្រុះបែបនេះហើយបងប្អូនយកទៅត្រាំនៅក្នុងទឹកកកបន្តិចទៀតដើម្បីឲ្យស្ដៅយើងស្រួយបានល្អហើយក៏មានរសជាតិឆ្ងាញ់ដែរបងប្អូនវាអាចជួយកាត់បន្ថយជាតិល្វីងរបស់ស្ដៅផងដែរខ្ញុំចាប់ផ្ដើមបូតស្ដៅឲ្យបងប្អូនស្ដៅខ្ញុំបោតរួចហើយបងប្អូនបងប្អូនឥឡូវខ្ញុំហាន់ត្រសក់ហើយចំពោះញោមស្ដៅនេះខ្ញុំអត់ប្រើត្រសក់ផ្អោទេបងប្អូនខ្ញុំប្រើត្រសក់ស្រូវបងប្អូនអាចសាប់ឬក៏ហាន់ដូចខ្ញុំអញ្ចឹងក៏បានតាមចំណូលចិត្តខ្ញុំហាន់បែបនេះដោយសារខ្ញុំចង់បានសរសៃត្រសក់ហ្នឹងបែបរលូនល្អអញ្ចឹងបងប្អូនពេលយើងញោមទៅវាមើលទៅឃើញថាស្អាតហ៎ខ្ញុំហាន់ហើយខ្ញុំយកសរសៃបែបនេះបងប្អូនស្អាតពេលដែលយើងញ៉ាំទៅវាសរសៃហ្នឹងនៅរលូនអីចឹងណាអញ្ចឹងខ្ញុំយកបាត់ហ្នឹងបើបងប្អូនចង់សាប់ក៏បានដែរអត់អីទេហើយនេះគឺជាពេញប៉ោះបន្តមកទៀតបងប្អូនខ្ញុំហាន់ខ្ទឹមក្រហមបងប្អូនឃើញថាសាច់ជ្រូកខ្ញុំស្ងោរឆ្អិនហើយឥឡូវយើងស្រង់យកទៅហាន់ទៅដើម្បីយើងយកទៅញ៉ាំស្ដៅចិត្តបានញ៉ាំហើយបងប្អូនសល់តែបន្តិចទៀតបានញ៉ាំបងប្អូនខ្ញុំចាប់ដើមហាន់សាច់ជ្រូកយើងហើយហើយសាច់ជ្រូករបស់យើងខ្ញុំហាន់ជាចង្វាមួយបងប្អូនអត់តូចពេកអត់ស្ដើងពេកទេក៏អត់ធំពេកដែរយើងយកមកល្មមរួចហើយបងប្អូនចំពោះសាច់ជ្រូកវិញខ្ញុំយកសរសៃប៉ុណ្ណឹងខ្ញុំអត់យកតូចពេកទេខ្ញុំយល់ថាប៉ុណ្ណឹងវាពេលដែលយើងញ៉ាំទៅវាមើលទៅវាតំណងបងប្អូនវាអត់លុបជាមួយបន្លែបាត់បងប្អូនគ្រឿងរបស់យើងយើងរៀបចំរួចរាល់ហើយអញ្ចឹងឥឡូវខ្ញុំមកលាយទឹកសោះដើម្បីយើងធ្វើញ៉ាំស្ដៅទាំងអស់គ្នាចំពោះញ៉ាំស្ដៅរបស់ខ្ញុំចូលចិត្តញ៉ាំជាមួយសាច់ជ្រូក3ជាន់ហើយនឹងត្រីឆ្អើរប៉ុន្តែបងប្អូនមួយចំនួនខ្លះប្រហែលជាគាត់អាចនឹងញ៉ាំជាមួយនឹងត្រីអាំងនិងសាច់ជ្រូក3ជាន់វាមានរសជាតិឆ្ងាញ់ម្យ៉ាងម្នាក់បងប្អូនបើសិនជាបងប្អូនចូលចិត្តញ៉ាំត្រីអាំងក៏បានញ៉ាំត្រីឆ្អើរក៏បានខ្ញុំបន្ថែមជាមួយនឹងទឹកត្រីទឹកអំពិលទុំប៊ីចេងស្ករសម្សៅស៊ុបដូចហើយយើងច្បល់ចូលគ្នាឲ្យសពបងប្អូនយើងច្បល់ឲ្យស្គរគ្រឿងផ្សេងផ្សេងហ្នឹងវារលាយចូលគ្នាអស់ទៅចាំយើងដាក់គ្រឿងផ្សំផ្សេងផ្សេងចូលទៀតឥឡូវឃើញថាស្គរហើយនឹងគ្រឿងផ្សេងផ្សេងហ្នឹងចូលគ្នាសពល្អហើយបងប្អូនអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមក្រហមម្ទេសបងប្អូនម្ទេសហាន់របស់យើងយើងដាក់មករួចហើយយើងកូរថែមបន្តិចទៀតបន្តមកទៀតខ្ញុំដាក់សាច់ជ្រូករបស់យើងចូលខ្ញុំកូរសាច់ជ្រូកនិងគ្រឿងនឹងឲ្យចូលគ្នាបន្តិចសិនបងប្អូនពេលដែលគ្រឿងនិងសាច់ជ្រូករបស់ខ្ញុំសព្វគ្នាល្អបន្តិចហើយខ្ញុំបន្ថែមជាមួយនឹងត្រីឆ្អើរចំពោះត្រីឆ្អើរបងប្អូនអាចដាក់ត្រីឆ្អើរបែបត្រីសាច់ត្រីឆ្អើរអណ្ដែងឬក៏ត្រីឆ្អើរត្រីកេះក៏បានដែរហើយត្រីឆ្អើរនេះខ្ញុំដាក់ជាដុំចឹងខ្លះបន្តមកខ្ញុំបុកខ្លះបងប្អូនដោយសារខ្ញុំយកជាតិត្រីឆ្អើរហ្នឹងឲ្យវាចូលជាមួយនឹងគ្រឿងផ្សេងផ្សេងយើងបុកអញ្ចឹងមានរសជាតិឆ្ងាញ់ណាបងប្អូនយើងបុកខ្លះទៅយើងដាក់ដុំខ្លះទៅរួចហើយខ្ញុំច្បល់ម្ដងទៀតបងប្អូនយើងច្បល់ឲ្យសព្វគ្រឿងរបស់យើងមក
បងប្អូនឥឡូវឃើញថាសាច់ជ្រូកហើយនឹងត្រីឆ្អើរខ្ញុំចូលគ្នាបានល្អហើយអញ្ចឹងខ្ញុំបន្ថែមបន្លែផ្សេងផ្សេងចូលបន្លែមានដូចជាការ៉ុតហើយនឹងត្រសក់ស្រូវដែលយើងហាន់ទុកហ្នឹងចំពោះញាំស្ដៅនោះបងប្អូនអាចបន្ថែមជាមួយនឹងស្ពៃក្តោបថែមជាមួយនឹងស្ពៃក្តោបស្វាយឬក៏បន្លែផ្សេងផ្សេងបានតាមចំណូលចិត្តបងប្អូនប៉ុន្តែខ្ញុំដាក់បន្លែតែប៉ុណ្្នឹងមុខទេដោយសារខ្ញុំអត់ចូលចិត្តស្ពៃក្តោបទេនៅពេលដែលញាំស្ដៅបែបនេះខ្ញុំច្បល់ត្រសក់ហើយនឹងបង្គាការ៉ុតអីឲ្យចូលគ្នាបន្តិចសិនបានខ្ញុំដាក់ស្ដៅថែមបន្លែយើងសប់គ្នាប៉ុណ្ណឹងហើយខ្ញុំបន្ថែមស្ដៅទៀតណាបងប្អូនដាក់ស្ដៅហើយខ្ញុំចាប់ដើមច្បល់ចូលគ្នាឲ្យសប់គ្រឿងថែមទៀតនៅពេលដែលស្ដៅនឹងបន្លែផ្សេងផ្សេងសប់គ្នាបានល្អបងប្អូនខ្ញុំភ្លក់មើលរសជាតិសិនពេលដែលរសជាតិល្មមហើយបានខ្ញុំចាប់ដើមបន្ថែមសណ្ដែកដីហើយនឹងមីសួររបស់យើងចំពោះមុខម្ហូបញាំស្ដៅមួយមុខនេះគឺជាអាហារខ្មែរយើងដែលមានរសជាតិឆ្ងាញ់មែនទែនបងប្អូនខ្មែរយើងជាច្រើនដែលនិយមចូលចិត្តនៅក្នុងការធ្វើញ៉ាំបងប្អូនឥឡូវគ្រឿងយើងហើយនឹងស្ដៅបន្លែផ្សេងផ្សេងហ្នឹងចូលគ្នាបានល្អហើយបងប្អូនខ្ញុំបន្ថែមជាមួយនឹងមីសួរបន្តិចទៀតនៅពេលដែលយើងច្របល់មីសួរសព្វគ្រឿងហើយបងប្អូនខ្ញុំបន្ថែមសណ្ដែកដីតោះមកខ្ញុំបន្ថែមជាមួយនឹងម្ទេសបន្តិចទៀតរួចហើយយើងថែមជីជីខ្ញុំប្រើ3មុខមានជីនឹងវងជីអង្កាមហើយនឹងជីផ្អកត្រីបងប្អូនខ្លះហៅជីបេះដូងហើយនឹងជីម្លូអញ្ចឹងទៅយើងច្បល់ឲ្យសព្វម្ដងទៀតមកគឺរួចរាល់ហើយបងប្អូនណាបងប្អូនញ៉ាំស្ដៅត្រីឆ្អើរសាច់ជ្រូកបីជាន់យើងរួចរាល់ហើយបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមរៀបចំដាក់ញ៉ាំតែម្ដងមានរសជាតិល្វីងពីស្ដៅតិចតិចបងប្អូនហើយគួបផ្សំជាមួយនឹងត្រីឆ្អើររបស់យើងនិងសាច់ជ្រូកបីជាន់គឺថាមានរសជាតិឆ្ងាញ់មែនទែនបងប្អូនក៏អាចសាកល្បងមកធ្វើជាមួយនឹងត្រីឆ្អើរបានផងដែរហើយបើបសិនជាមានរសជាតិបែបណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាកុំភ្លេចជួយ Like Share វីដេអូរបស់ខ្ញុំផងណា